ខ្ញុំមិនដឹងថាមានរឿងអីទេតែអ្វីដែលខ្ញុំចាប់អារម្មណ៍នោះគឺមិត្តភក្តិរបស់គាត់ដល់ហើយវាថាយើងឡើងមកធ្វើការបំពេញមានមិត្តភក្តិមានអីចឹងទៅមានពីរអ្នកមិត្តភក្តិអញ្ចឹងណាដល់ហើយហើយក៏ជួបមានរឿងមានបញ្ហាចឹងទៅនេះឥឡូវហ្នឹងគាត់ក៏បានជួបរឿងមួយគេចឹងទៅហ្នឹងហើយហើយនោះមកអូនអាវពណ៌ប៉ាឈូកហ្នឹងគឺមិត្តភក្តិគាត់មិនដឹងអ្នកធ្វើការមួយគាត់មិនដឹងទេនេះឥឡូវហ្នឹងគេមានគេច្រានគាត់ចឹងទៅហើយបងអូនផ្កាឈូកគាត់អត់ទាន់ហ៊ានលូកដៃទេអត់ទាន់ទេហ្នឹងហើយលុះត្រាតែបងស្រីហ្នឹងគាត់ច្រានម្ដងទៀតហ្នឹងហើយគាត់គាត់ដាក់ម្ដងទៀតបានបងអូនអាវឈូកហ្នឹងជួយចាំមើលចាំមើល នេះច្រានហើយអរឈូនឹងច្រានទៅវិញហ្នឹងហើយនិយាយទៅអារម្មណ៍ពេលហ្នឹងពេលដែលមិត្តភក្តិជួយគ្នាហ្នឹងហើយចាប់សក់នោះបងអូនចាប់សក់មកឲ្យឈូកនោះដាក់ឲ្យសក់ទាញទាញទៅគុំផ្កាទាញដកទាញទៅគុំផ្កាទាញគុំផ្កាចាប់សក់ឲ្យជាប់ធាក់ធាក់ហ្នឹងបងអូនអាឈូកហ្នឹងអញបងអូនអាឈូកហ្នឹងអញអឺបងអូនអាឈូកហ្នឹងអញហើយអត់ដឹងថាមានរឿងអីតានេះអារម្មណ៍ពេលយើងពេលដែលយើងធ្វើការមួយគ្នាបងប្អូនយល់អត់ពេលដែលយើងឡើងមកពេញយើងមានគ្នាមានគ្នាមានមិត្តភក្តិយើងចេះជួយគ្នា ចាស់ជួយការពារគ្នាអញ្ចឹងណាហ្នឹងហើយនេះឥឡូវយ៉ាមុខបងអូនត្រូវយ៉ាមុខត្រូវគេច្រានត្រូវគេវាយគាត់អីចឹងទៅហ្នឹងហើយអញ្ចឹងអានេះជាខ្ញុំអត់ដឹងថាមានរឿងអីប៉ុន្តែអានេះគឺជាអារម្មណ៍ពេលដែលខ្ញុំឡើងមកពេញខ្ញុំមានគ្នាមានមិត្តភក្តិអញ្ចឹងណាហ្នឹងហើយគឺខ្ញុំចង់បានមិត្តភក្តិដែលមានភាពកក់ក្ដៅដូចបងអូនអាយឈូងអញ្ចឹងអញ្ចឹងបងអូនអាយឈូងហ្នឹងគឺអញ100%ហ្នឹងហើយអញ្ចឹងឯងចេះជួយមើលគ្នាអញ្ចឹងទៅជួយសម្រួលគ្នាសិនអញ្ចឹងទៅអាឥឡូវនេះច្រានម្ដងម្ដងពីរដងអត់អីណាចាំបាទលើកទី3ចាំមើលនេះចាំមើលពេលច្រានចំមុខច្រានម្ដងទៀតហ៎ច្រានមួយទៀតច្រានចោចាប់ដើមច្រានវិញច្រានដាក់ដាក់មីអាវឈោកមីកូនថ្ងៃចាប់ទាញសក់សិនផ្អាកទាញទាញឲ្យតង់ទៅទាញទៅគុំផ្កាដើមឈោកទាញថ្ងៃទាញសក់ជាប់កុំប្រឡែងកុំប្រឡែងទាញទាញធាក់ធាក់អើថ្ងៃហ្នឹងអញអញ100%ងាប់ហើយអញដែរចុះឈរមើលហី ឥឡូវរឿងហ្នឹងអត់ដឹងរឿងអីទេណាបងប្អូនអត់ដឹងរឿងអីទេប៉ុន្តែខ្ញុំនិយាយរឿងមិត្តភក្តិនិងមិត្តភក្តិត្រូវចេះជួយគ្នាអាហ្នឹងថ្ងៃមិនសិនមិត្តភក្តិមកអាណាមិត្តភក្តិបងហៅម៉ាស់របាំងមុខមាសរបស់ចាតិបានចូលស្តុកបងប្អូននិយាយទៅគឺលក់ផ្ទុះខ្លាំងមែនតើចាហើយជាមួយសាច់ម៉ាស់បងប្អូននិយាយទៅខ្ញុំទៅសើហ្មងកាយខ្ចប់របស់គេគឺលយអែមហ្មងបងប្អូនណាចាគឺ premium ចាជាមួយនឹងម៉ាស់របស់យើងគឺបងប្អូនមើលខាងក្នុងមើលខាងក្រៅមើលកាយខ្ចប់បងប្អូនគឺ premium តែម្ដងបងប្អូនឃើញនេះគឺ premium តែម្ដងចាអញ្ចឹងបងប្អូននឹងស្រាប់ជាមួយម៉ាស់ចតីបងប្អូននិយាយទៅគឺផ្ទុះចូលមួយផ្លែតអស់ចាអញ្ចឹងសម្រាប់បងបងដែលបោះដុំឬក៏តំណាងចាច់ចាយបងប្អូនណានិយាយទៅគឺលក់ទៅចានិយាយទៅបងប្អូនកាត់យកទៅលក់អត់ខុសអាសាយទីផ្សារគុណភាពបងប្អូននិយាយទៅគឺអស់តខ្ញុំហ៊ានដបេះខ្ញុំឲ្យ10 10យ៉ាងម៉េចមិនដែរតែម្ដងបាទបាទហើយជាមួយនឹងអាម៉ាស់របស់យើងនេះបាទគឺម៉ាស់ព្រីណាបងប្អូននិយាយទៅម៉ាស់ហើយយ៉ាបើយើងគឺនិយាយទៅចូលស្តុកក៏មួយផ្លែតបានអស់ដូចគ្នាបងប្អូនហើយបងប្អូនដែលបិទម៉ាស់ធ្វើម៉ាស់ធ្វើឲ្យមុខរបស់យើងហ្នឹងគឺទន់រលោងស្អាតថ្មីជាងវ័យបងប្អូនណាហើយខ្ញុំនិយាយពីគុណភាពជាមួយនឹងម៉ាស់បាទម៉ាស់របស់របាំងមុខមាសរបស់យើងនេះគឺបងប្អូននៅក្នុងនេះគឺជាប្រភេទស្ទាប់បាទគឺជាស្ថិតស្ទាប់អឺនេះយើងក្រាស់ដាក់ទៅពេលយើងបិទទៅគឺយើងក្តៅអ៊ុនអ៊ុនតិចតិចចឹងណាបងប្អូនចាគឺវាចូលទៅបឺតជាតិពុលនឹងធ្វើឲ្យមុខរបស់យើងនឹងគឺទន់រលោងស្អាតក្មេងជាងវ័យតែម្ដងជាមួយនឹងវ៉ាស់បាទជាមួយនឹងម៉ាស់របស់ចតៃគឺម៉ាស់របាំងមុខមាសបងប្អូននិយាយទៅខ្ញុំមិនហ៊ាននិយាយច្រើនបងប្អូនសូមបងប្អូនសាក់ទិញយកទៅប្រើសិនកុំអាតន់ជឿខ្ញុំកុំអាតន់ជឿចតៃទិញយកទៅប្រើសិនគុណភាពដូចពួកខ្ញុំនិយាយអត់ទិញយកទៅប្រើសិនបងប្អូនណាចានេះបងប្អូននៅខាងក្នុងមើលមើលជាមួយនឹងការវិខ្ចប់របស់គេបងប្អូនណានេះបងប្អូនឃើញគឺ premium តែម្ដងគឺនិយាយទៅគឺស្ពតហើយល្អគឺជាប់ល្អតែម្ដងអញ្ចឹងបងប្អូនដែលទិញយកទៅប្រើប្រាស់ complete feedback មកទាំងអស់គ្នាបងប្អូនណានិយាយទៅម៉ាស់ចតៃគឺគុណភាព the best តែម្ដងចា។